មួយទៀតកែពួនពីយប់មិញកូនតរកពីយប់មិញកូនចង់ផុសវីដេអូដែរប៉ុន្តែទាំង Wi-Fi ទាំងអ៊ីនធឺណិតគឺ slow ផុសចេញតែម្ដងម៉ាក់អូអូអូអឺឥឡូវកូនមកដល់ Wi-Fi នៅ Open Net កូន check in អឺពាក់ព័ន្ធនឹងកូនតរកយប់មិញប៉ះពាល់តកកូនទៅគឺមានប្រយោជន៍កូនមិនទុំចេះលេងតកអីម៉ាក់កូនអត់មានបាយគេគឺគេដាក់ត្រាយកូនឯងម៉ាក់គាត់តបតទៅសពដឹងពីគ្រួសាររបស់បកគោសម្បូរដែលមានសញ្ញាសម្បូរមួយចំនួនលួចទៅដូរបាយយូរអេតែចិត្តមួយឆ្នាំអឺអត់ដឹងចិត្តមួយឆ្នាំពីរឆ្នាំម៉ែប៉ុន្តែដឹងទៅដូរបាយដោយប្រៃវេតម៉ាក់អឺម៉ាក់ដឹងអត់អឺគ្រួសារបកគោសម្បូរនឹងហើយដែលអង្គខ្លួនថាខ្លួនអត់មានភាកហ៊ុនទេថាខ្លួននឹងក្រលំបាកតាមដានសកម្មភាពរបស់កូនយុទ្ធប្រាប់ម៉ាក់ម៉ាក់ដឹងអត់កម្រងថ្មិញកូនកាត់អីក៏វាដឹងហើយកម្រងថ្មិញរបស់ម៉ាក់កាត់អីក៏វាដឹងនៅផ្ទះហ៊ុនហើយកម្រងសាច់ញាតិរបស់សម្បូរដែលនៅឌូបៃកាត់អីក៏គ្វាដឹងដូចគ្នាកូនប្រឆាំងដឹងអីគេចង់បំបិតម៉ាក់សាច់ញាតិរបស់សម្បូរទៅឌូបៃចង់បំបិតម៉ាក់ដោយ private ពីព្រោះម៉ាក់នៅ private ទេម៉ាក់អត់ទាន់បើកមកជាគ្មានឌូបៃទេអញ្ចឹងទៅម៉ាក់គាត់តែប្រយ័ត្នប្រយែងសុខភាពតខ្លួនម៉ាក់គាត់តែចម្លៀសឲ្យសាច់ញាតិសម្បូរចេញពីឌូបៃវិញម៉ាក់អត់ការទេពីព្រោះកម្រងថ្មិញវាកឹតគឺចង់បាត់ម៉ាក់បាត់មែនពាក់ព័ន្ធនឹងនិរន្តរការចងចាំម៉ាក់ត្រូវដឹងម៉ាក់នៅឌូបៃម៉ាក់បាត់មុខគឺម៉ាក់ private ម៉ាក់អត់បើកមុខទេម៉ាក់អត់បញ្ចេញអធិបុលទេអើខ្ញុំថាឲ្យចេះប្រយ័ត្នឲ្យចេះប្រយ័ត្នអត់ប្រយ័ត្នទេឥឡូវធ្វើម៉េចម៉ាក់ធ្វើធម្មតាប៉ុន្តែគ្រូសាសម្បូរទុកចិត្តបានទេម៉ាក់នឹងលួចបីបហាម៉ាក់ដល់ private ហើយមួយទៀតគ្រូសាសម្បូរនេះហើយដែលដឹងគ្រូឌូបៃមុនគេពាក់ព័ន្ធនិរន្តរការចងចាំលួចធ្វើម៉េចឲ្យទួខុសត្រូវអាខាងទេអើតែឯងតើចាត់តងជាមួយលពូហៅក្នុងហ้องដល់ private រួមបំបត្តិកូនហើយដឹងថាម៉ាក់ controller Wi-Fi របស់កូនមកសម្ដែងជលៀបលេមកសម្ដែងជថាបកូនជួយបោះកៅអៅកូនយកបាយកូនញ៉ាំសម្ដែងឲ្យម៉ាក់ឃើញហើយកូនត្រង់ច្រកកូនត្រង់កូនប្រាប់ឲ្យច្រកកូនត្រង់អាកុំមើលនឹងអីកុំមើលអញពងស្ទង់អញពងស្ទង់គ្រូសាសម្បូរទាំងអស់ម៉ាក់ដឹងអត់អញ្ចឹងកូនមានវិធីកូនសុំម៉ាក់មួយម៉ាក់ត្រូវជំលះសាច់ញាតិរបស់សម្បូរដែលនៅឌូបៃទាំងប្រមាណចេញពីឌូបៃវិញពីព្រោះម៉ាក់អត់តមានម៉ាក់អត្រាអធិបុលទេម៉ាក់ធ្វើធម្មតាម៉ាក់ចិត្តបំម៉ាក់ទុកចិត្តគេពេកហីប៉ុន្តែគម្រងថ្មីរបស់គេកណ្ណហ៊ុនណាគម្រងថ្មីរបស់សាច់ញាតិរបស់សម្បូរចង់បំបត្តិម៉ាក់កំពុងតែរកពេលបំបត្តិម៉ាក់ប៉ិតមែនពីព្រោះគេ